ជំរាបសួរនិងសូមស្វាគមន៍ពី Channel Cooking with Madam Chef ថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនពីវិធីធ្វើក្តាមឆាបែបសិង្ហបុរីដូច្នេះសូមបងប្អូនតាមដានពីវិធីធ្វើទាំងអស់គ្នាហើយកុំភ្លេចជួយ Subscribe Channel របស់នាងខ្ញុំផងណាចំពោះបងប្អូនដែលថ្មីមុខម្ហូបមួយមុខនេះយើងអាចប្រើក្តាមឬក៏បង្គាក៏បានដែរតាមការនិយមចូលចិត្តនាងខ្ញុំប្រើក្តាមសេះមកចម្អិនថ្ងៃនេះដំបូងយើងបកលាងសម្អាតនិងយកស្រកីចេញសិនរួចហើយកាត់ជា2ឬក៏4កង់តាមការចូលចិត្តចំណែកដង្កៀបក្តាមត្រូវដាំបំបាយសម្បកដើម្បីស្រួលទទួលទានចំណែកគ្រឿងផ្សំសម្រាប់ជួយឲ្យមុខម្ហូបនេះកាន់តែមានក្លិនឈ្ងុយឆ្ងាញ់ទៀតនោះយើងមានម្ទេសវែងម្ទេសដៃនាងខ្ទឹមសខ្ទឹមក្រហមនិងខ្ញីគ្រឿងទាំងអស់នេះត្រូវយកទៅហាន់ជាដុំតូចៗរួចយកទៅកិនចូលគ្នាបើសិនបងប្អូនមិនមានម៉ាស៊ីនកិនទេយើងអាចចិញ្ច្រាំក៏បានដែរតែកុំឲ្យម៉ត់ពេកចំពោះម្ទេសបើបងប្អូនមិនសូវចេះទទួលទានហឹរទេគួរឆ្កឹះយកគ្រាប់ម្ទេសចេញសិនមុននឹងកិននាងខ្ញុំប្រើម្ទេសវែងនេះច្រើនដើម្បីឲ្យឆាមានពណ៌ក្រហមល្អនិងមិនហឹរខ្លាំងពេកចាបន្ទាប់ពីកិនរួចរាល់ហើយដូរដាក់ទៅក្នុងចានទុកមួយឡែកសិនសម្រាប់គ្រឿងនេះយើងមិនបាច់កិនឲ្យម៉ត់ពេកនោះទេចាហើយបន្តមកទៀតយើងលាយទឹកសម្រាប់ឆានាងខ្ញុំប្រើទឹកប៉េងប៉ោះ3ស្លាបព្រាបាយស្ករស2ស្លាបព្រាកាហ្វេនិងថែមទឹកបន្តិចដើម្បីកូរឲ្យរលាយស្កររួចហើយកូរបំបែកពងមាន់មួយគ្រាប់រួចវាយបំបែកឲ្យសព្វល្អចាគ្រឿងផ្សំរួចរាល់អស់ហើយឥឡូវយើងចាប់ផ្ដើមឆាយើងដាក់ឆ្នាំងខ្ទះប្រើភ្លើងត្រឹមកម្ដៅមធ្យមបានហើយពេលឆ្នាំងក្ដៅបន្តិចចាក់ប្រេងឆាប្រហែល3ស្លាបព្រាបាយចូលរួចហើយចាក់ខ្ទឹមនិងម្ទេសដែលបានកិនរួចនិងកូរឲ្យឡើងក្លិនឈ្ងុយយើងដាក់អំបិលកន្លះស្លាបព្រាកាហ្វេចូលឆាជាមួយនឹងគ្រឿងដើម្បីជួយឲ្យគ្រឿងកាន់តែមានរសជាតិឆ្ងាញ់បន្ទាប់មកចាក់ទឹកសឆាដែលលាយរួចចូលយើងឆាចូលគ្នាឲ្យសព្វបន្តិចរក្សាភ្លើងតិចៗបានហើយដើម្បីកុំឲ្យខ្លោចបានខ្ទះនិងថែមទឹកប្រហែល1កូនចានចង្កឹះឬច្រើនជាងនេះទៅតាមចំនួនក្តាមដែលបងប្អូនប្រើរួចកូរឲ្យល្បាយចូលសព្វគ្នាចារួចរាល់ហើយយើងដាក់ក្តាមចូលយើងត្រូវឆាត្រឡប់ចូលគ្នារហូតទាល់តែគ្រឿងចូលសព្វជាមួយនឹងសាច់ក្តាមហើយដើម្បីឲ្យសាច់ក្តាមឆាប់ឆ្អិនល្អបងប្អូនត្រូវគ្របគម្របពីលើដោយសារនាងខ្ញុំប្រើគម្របឆ្នាំងផ្សេងមកគ្របផ្ទះនេះទើបមិនសូវជិតល្អនាងខ្ញុំចម្អិនប្រហែល20នាទីដើម្បីឲ្យសាច់ក្តាមឆ្អិនល្អបន្ទាប់ពីក្តាមឆ្អិនហើយយើងបើកគម្របឆ្នាំងចេញចាក់ទឹកម្សៅឆាចូលនិងឆាត្រឡប់ឲ្យរហ័សបន្តិចដើម្បីកុំឲ្យកករួចចាក់ពងមាន់និងថែមទឹកប្រហែល1កូនចានចង្កឹះទៀតរួចហើយឆាត្រឡប់ចូលគ្នាឲ្យសព្វល្អចារួចភ្លក្សបន្តិចដើម្បីឲ្យដឹងរសជាតិនាងខ្ញុំថែមអំបិល1ចុងស្លាបព្រាកាហ្វេដោយសារស្ទើររសជាតិប្រៃបន្តិចចារួចរាល់ហើយក្តាមឆាសិង្ហបុរីរបស់យើងនាងខ្ញុំចាប់ក្តាមដាក់ទៅក្នុងចានសិនរួចហើយដួសទឹកឆាស្រោចពីលើនិងរោយស្លឹកខ្ទឹមបន្តិចជាការស្រេចអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូនេះសូមជួយ Subscribe Channel របស់នាងខ្ញុំនិងជួយ Like វីដេអូនេះផងសូមជួយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel របស់នាងខ្ញុំបើបងប្អូនមានសំណូមពរឬក៏សំណួរអ្វីផ្សេងៗសូមមេត្តា comment នៅខាងក្រោមបងប្អូនក៏អាចចូលទៅកាន់គេហទំព័ររបស់ Cooking with Madam Chef ដើម្បីទទួលបានព័ត៌មានបន្ថែមទៀតសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា
គាចោលចំណែកទឹកបង្គាដែលនៅក្នុងឆ្នាំងយើងយកទៅធ្វើទឹកស៊ុបต้มយำរបស់យើងបន្ទាប់មកយើងដំគល់សក្តិរបស់យើងប្រហែលជា2ទៅ3គល់រួចកាត់វាជា2កង់ដាក់ចូលទៅក្នុងទឹកស៊ុបរបស់យើងដែលកំពុងពុះរួចយើងដាក់រំដេងចូលស្លឹកក្រូចសើចដែលបកបែបនេះដើម្បីឲ្យវាមានក្លិនឈ្ងុយល្អបន្ទាប់មកទៀតយើងដាក់គ្រឿងต้มយำដែលយើងបានកិនរួចចូលទៅក្នុងទឹកស៊ុបរបស់យើងដែរដាក់ទឹកត្រី3ស្លាបព្រាបាយនិងថែមស្ករត្នោតរបស់យើងប្រហែលជា1ស្លាបព្រាបាយដែររួចហើយយើងកូរទឹកស៊ុបរបស់យើងឲ្យសព្វល្អនឹងទុកឲ្យវាពុះប្រហែលជា2ទៅ3នាទីចាឥឡូវនេះទឹកស៊ុបរបស់យើងពុះហើយយើងដាក់សាច់បង្គារបស់យើងចូលដាក់ផ្សិតចំបើងនិងប៉េងប៉ោះដែលយើងបានហាន់រួចចូលជាមួយគ្នាយើងទុកឲ្យវាពុះដើម្បីឲ្យប៉េងប៉ោះហើយនិងផ្សិតរបស់យើងឆ្អិនល្អបន្តមកទៀតបងប្អូនដាក់ខ្ទិះដូងចូលយើងកូរចូលគ្នាឲ្យសព្វរួចទុកឲ្យទឹកស៊ុបต้มយำរបស់យើងពុះប្រហែលជា5នាទីជាការស្រេចចាហើយឥឡូវនេះយើងចាប់ផ្ដើមស្រុះសណ្តែកបណ្ដុះនិងគុយទាវរបស់យើងឲ្យបានឆ្អិនល្អរួចដាក់ចូលទៅក្នុងចានតាមបរិមាណដែលបងប្អូនចូលចិត្តរួចហើយយើងដួសទឹកต้มយำរបស់យើងស្រោចពីលើគុយទាវបន្ថែមពងមាន់ឬក៏ពងទាស្ងោរមួយគ្រាប់ទៅតាមបងប្អូនត្រូវការចាឥឡូវនេះគុយទាវต้มយำរបស់យើងរួចរាល់សម្រាប់ទទួលទានហើយប្រសិនបើបងប្អូនត្រូវការជូរបន្តិចបងប្អូនអាចថែមក្រូចឆ្មា1ទៅ2ចំណិតទៅតាមដែលបងប្អូនចូលចិត្តអរគុណដែលបានចំណាយពេលវេលាទស្សនាវីដេអូនេះបើសិនបងប្អូនមានចម្ងល់និងសំណួរអ្វីផ្សេងៗសូម comment ឬក៏ឆាតមកកាន់ page របស់នាងខ្ញុំបងប្អូនក៏អាចចូលទៅកាន់គេហទំព័ររបស់ Cooking with Madam Chef ដើម្បីទទួលបានព័ត៌មានលម្អិតអំពីគ្រឿងផ្សំនិងវិធីចម្អិនមុខម្ហូបនេះនិងមុខម្ហូបផ្សេងៗទៀតសូមជួយ subscribe like វីដេអូនេះនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី channel របស់នាងខ្ញុំសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណនិងសូមជម្រាបលាជំរាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយពី Channel Cooking with Madam Chef ថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនពីវិធីធ្វើបង្គាបំពងខ្ទឹមសសូមបងប្អូនមេត្តារងចាំតាមដានទេសនាទាំងអស់គ្នាចាមុននឹងយើងចាប់ផ្ដើមធ្វើមុខម្ហូបរបស់យើងនាងខ្ញុំសូមឲ្យបងប្អូនមេត្តាជួយ like វីដេអូរបស់នាងខ្ញុំនិងជួយ subscribe Channel Cooking with Madam Chef ផងចាហើយនេះគឺជាបង្គាដែលយើងបានបកសម្បកនិងវះយកសរសៃខ្នងវារួចហើយសម្រាប់មុខម្ហូបមួយមុខនេះនាងខ្ញុំប្រើតែសាច់ខ្លួននៃបង្គាតែប៉ុណ្ណោះហើយបន្ទាប់មកបងប្អូនត្រូវយកបង្គានេះប្រឡាក់ជាមួយនឹងអំបិលប្រហែលកន្លះស្លាបព្រាកាហ្វេនិងម្សៅឆា2ស្លាបព្រាបាយយើងដាក់ម្សៅឆាប្រឡាក់ជាមួយនឹងសាច់បង្គាដើម្បីឲ្យបង្គាយើងពេលដែលយើងចៀនឬក៏បំពងទៅវាមានលក្ខណៈស្រួយចាដោយសារមុខម្ហូបមួយមុខនេះយើងត្រូវប្រើខ្ទឹមសច្រើនអញ្ចឹងបងប្អូនត្រូវប្រើខ្ទឹមសប្រហែលជា10កំពឹសស្លឹកខ្ទឹមប្រហែលជា5ដើមខ្ទឹមសបងប្អូនត្រូវហាន់ហើយចិញ្ច្រាំវាឲ្យរាងម៉ត់បន្តិចចំណែកឯស្លឹកខ្ទឹមបងប្អូនត្រូវហាន់ដាក់ដោយឡែកពីគ្នាស្លឹកខ្ទឹមហើយនឹងគល់របស់វាបងប្អូនត្រូវហាន់ជាកង់តូចៗល្មមបានហើយបន្តមកទៀតយើងមានម្ទេសទុំដើម្បីបើសិនជាបងប្អូនមិនសូវចូលចិត្តហឹរខ្លាំងពេកទេបងប្អូនអាចវះយកគ្រាប់របស់វាចេញរួចហាន់ជាកង់តូចៗដែរចំណែកឯស្លឹកជីបន្សុយបងប្អូនត្រូវហាន់វាជាកង់តូចៗប្រហែលជាប៉ុនទំហំស្លឹកខ្ទឹមបានហើយគ្រឿងទាំងអស់នេះសម្រាប់ខ្ទឹមសម្ទេសនិងគល់ស្លឹកខ្ទឹមយើងយកវាទៅបំពងឲ្យមានក្លិនឈ្ងុយចំណែកស្លឹកខ្ទឹមហើយនឹងជីបន្សុយយើងសម្រាប់រោយពីលើបង្គារបស់យើងពេលដែលយើងរៀបវាដាក់នៅលើចានដើម្បីកុំឲ្យខ្ទឹមយើងវាឆាប់ខ្លោចអញ្ចឹងពេលដែលយើងបំពងបងប្អូនត្រូវប្រើភ្លើងតិចបានហើយបន្ទាប់ពីខ្ទឹមរបស់យើងឡើងក្លិនឈ្ងុយនិងឡើងពណ៌ក្រឡានល្អហើយបងប្អូនត្រូវដួសខ្ទឹមបំពងរបស់យើងដាក់នៅក្នុងចានហើយទុកមួយអន្លើសិនឥឡូវនេះយើងចាប់ផ្ដើមបំពងបង្គារបស់យើងបងប្អូនមិនចាំបាច់ចាក់ចោលខ្លាញ់ដែលយើងសល់ពីបំពងខ្ទឹមរបស់យើងអំបញ្ញមិញទេបងប្អូនអាចប្រើខ្លាញ់ហ្នឹងយកមកបំពងបង្គាយើងក៏បានដែរបងប្អូនត្រូវប្រើភ្លើងត្រឹមកម្ដៅល្មមបានហើយដើម្បីកុំឲ្យបង្គាយើងឆាប់ខ្លោចនិងឲ្យវាបានឆ្អិនល្អផងអូខេឥឡូវបង្គារបស់យើងបានឆ្អិនល្អហើយបងប្អូនត្រូវស្រង់បង្គារបស់យើងដាក់នៅក្នុងចានទុកមួយអន្លើសិន
យើងយកខ្ទះថ្មីបងប្អូនប្រើភ្លើងតិចបានហើយរួចហើយដាក់បង្គាដែលយើងបំពងរួចចូលយើងដាក់ខ្ទឹមនិងម្ទេសដែលយើងបានបំពងអំបាញ់មិញដាក់ស្ករស1ស្លាបព្រាកាហ្វេអំបិលកន្លះស្លាបព្រាកាហ្វេម្រេចកន្លះស្លាបព្រាកាហ្វេយើងច្របល់ចូលគ្នាឲ្យសព្វល្អអូខេឥឡូវនេះមុខម្ហូបរបស់យើងមានក្លិនឈ្ងុយល្អមែនតើហើយអញ្ចឹងឥឡូវយើងរួចរាល់សម្រាប់ដួសដាក់ចានរបស់យើងជាចុងក្រោយដើម្បីឲ្យមុខម្ហូបរបស់យើងមានសោភ័ណភាពល្អបងប្អូនយើងត្រូវរោយស្លឹកខ្ទឹមនិងជីវ៉ាន់ស៊ុយដែលយើងបានហាន់ទុកពីមុនហ្នឹងយកមករោយពីលើវាជាការស្រេចក្លិនឈ្ងុយមែនតើឥឡូវនេះនាងខ្ញុំសូមភ្លក់មុខម្ហូបបង្គាបំពងខ្ទឹមសរបស់យើងទៅមើលថាតើមានរសជាតិឆ្ងាញ់ប៉ុណ្ណាដែររសជាតិប្រៃហឹរក្លិនឈ្ងុយរបស់ខ្ទឹមបំពងនិងជីវ៉ាន់ស៊ុយរបស់យើងពិតជាធ្វើឲ្យមុខម្ហូបមួយមុខនេះឆ្ងាញ់ត្រូវចិត្តរបស់នាងខ្ញុំតែម្ដងនាងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាបន្ទាប់ពីបានទស្សនាវីដេអូមួយនេះនឹងសាកល្បងធ្វើនៅឯផ្ទះហើយក៏ទទួលបាននៅរសជាតិឆ្ងាញ់ដូចនាងខ្ញុំចូលចិត្តដែរអរគុណសម្រាប់ការតាមដានទស្សនាមុខម្ហូបរបស់យើងថ្ងៃនេះបើបងប្អូនមានសំណួរអ្វីផ្សេងសូមមេត្តាខមមិននៅខាងក្រោមបងប្អូនក៏អាចចូលទៅកាន់គេហទំព័ររបស់ Cooking with Madam Chef ដើម្បីទទួលបានព័ត៌មានផ្សេងទៀតបើបងប្អូនពេញចិត្តនឹងវីដេអូនេះសូមមេត្តាជួយ like និង share វីដេអូនេះផងសូមជួយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីរបស់នាងខ្ញុំនិងកុំភ្លេចជួយ Subscribe Channel របស់នាងខ្ញុំផងអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជម្រាបលា